មានក្រុមប្រឆាំងខ្លះស្ដាយតាមវិទ្យុបរទេសខ្លះថាយើងនេះប្រមូលលុយត្រឡប់មកវិញក្រោយការបោះឆ្នោតចាហ្នឹងហើយជាការចោតទាំងពៀនពីព្រោះរដ្ឋមិនមានឋានីប្រេងអន្តរជាតិណារដ្ឋមិនមែនជាប្រតិបត្តិកលក់ប្រេងទេគឺវិស័យឯកជនទេដែលជាអ្នកលក់ប្រេងអញ្ចឹងការចោតរបៀបនេះវាជាការចោតទាំងពៀនជាចេតនាអាក្រក់នៅក្នុងការបំភ្លៃដើម្បីតម្រាក់កំហុសលើរដ្ឋអភិបាលតម្លៃប្រេងអន្តរជាតិហ្នឹងតម្លៃប្រេងជាអន្តរជាតិដូចមួយជាប្រចាំហ្នឹងណាចា៎ខ្មែរយើងហ្នឹងជាប្រទេសមួយដែលនាំចូលប្រេងសុខសាន្តចា៎បានន័យថាយើងនាំចូលប្រេងដែលចម្រាញ់រួចពីបរទេសយើងនាំចូលដែលយើងអត់មានផលិតប្រេងខ្លួនឯងអត់មានគ្រឿងប្រេងអត់មានចម្រាញ់ប្រេងអញ្ចឹងយើងពេញជាសុខសាន្តគេហៅថា net importer តម្លៃប្រេងអន្តរជាតិតម្លៃប្រេងឆៅណាចា៎វាបានកើនតាំងតែពីចុងខែឧសភាអំឡុងខែមិថុនានិងក្នុងក្នុងអំឡុងខែកក្កដាវាកើនឡើងរួចទៅហើយនៅក្នុងប្រឡោះត្រឹមខែឧសភាតម្លៃប្រេងប្រហែល76ដុល្លារឬក៏ឈៀង76ដុល្លារអាមេរិកក្នុងមួយបារ៉ែលក៏ប៉ុន្តែរហូតមកដល់បច្ចុប្បន្ននេះកំណើនឡើងទៅដល់ដើមខែចុងខែកក្កដាដើមខែសីហានេះវាកើនទៅដល់85កន្លះឬ85.49ឡើងហ្នឹងវាមានកន្ទុយតិចតួចទៀតក្នុងដានខែនេះទាំងតម្លៃប្រេងឆៅហ្នឹងវាកើនរហូតបើតាមពិតទៅតម្លៃប្រេងលក់រាយនៅស្រុកយើងនេះវាត្រូវឡើងថ្លៃតាំងពីអំឡុងខែមិថុនានិងកក្កដាម្ល៉េះក៏ប៉ុន្តែរដ្ឋាភិបាលជួយផ្សឹកសង្គ្រោះកម្មហ្នឹងបានសហការជាមួយនឹងវិស័យឯកជនបានថាយើងជំរុញទៅវិស័យឯកជនឲ្យមានការយកជលនៅក្នុងរងពេលបោះឆ្នោតបានន័យថាពេលដែលយើងរៀបចំការបោះឆ្នោតពេលជុំនេការនៅក្នុងពេលបោះឆ្នោតយើងចង់រក្សាតម្លៃប្រេងនេះឲ្យនៅនឹងដើម្បីកុំឲ្យមានការលំបាកដល់បងប្អូនយើងក្នុងការធ្វើដំណើរឡើងឡើងដូច្នេះហើយបានជាបងប្អូនឃើញតម្លៃប្រេងរយុទ្ធនៅ4000តម្លៃប្រេងសាំង4000តិចតួចរហូតមកតាំងតែពីអំឡុងខែមិថុនានិងនៅក្នុងអំឡុងខែកក្កដាតាមតម្លៃនឹងឡើង300រួចហើយតាមតែពីខែមិថុនាប៉ុន្តែរដ្ឋាភិបាលប្រឹងប្រែងសម្របសម្រួលមួយវិស័យជនដើម្បីទប់តម្លៃឲ្យនៅនឹងក្នុងរយៈពេលក្នុងការរៀបចំឲ្យអបឆោតនឹងអំឡុងពេលរៀបចំឲ្យស្មោះដើម្បីសម្រួលដល់ការដំណើរនិងការប្រឹកផ្សេងផ្សេងនៃការធ្វើមុខរបររុស្ស៊ីអេបជាបរិបទនៅក្រោយការបោះឆ្នោតនេះវិស័យជនមិនអាចបន្តធ្វើទៅតាមសំណពរយើងទៅទៀតទេគឺយើងសុំគេថាប៉ុណ្ណឹងចា៎យើងត្រូវត្រឡប់ទៅរករូបមន្តដើមរបស់យើងដែលយើងបានធ្វើគឺយើងផ្អែកលើថ្លៃប្រេងអន្តរជាតិដែលគេហៅថាមកសង្កបរិយនោះតម្លៃប្រេងរបស់សង្កបពួរសង្កបរិយដែលគាត់ផ្ញើមកឲ្យយើងជារៀងរាល់ថ្ងៃនោះអត់មានគិត5ជុំតែដងអញ្ចឹងតម្លៃប្រេងនេះបានត្រឡប់ទៅរកគេហៅថាជាប្រកបនិយមនៃតម្លៃទីផ្សារគឺបងប្អូនផ្អែកទៅលើតម្លៃអន្តរជាតិបច្ចុប្បន្នគឺ85ដុល្លារជាងនៅក្នុងមួយបារ៉ែលប្រេងឆៅដូច្នេះប្រេងនៅចំណាយនោះវាទៅតម្លៃថ្លៃទៅតាមនេះតែការឡើងថ្លៃនេះមិនមែនអត់មានមូលហេតុទេគឺទីមួយដោយបងប្អូនជាជាថាយើងរងផលសង្គ្រាមរបស់រុស្ស៊ី
នៅអ៊ុយក្រែនដែលមានការដាក់ទណ្ឌកម្មសេដ្ឋកិច្ចទៅលើរុស្ស៊ីហើយរុស្ស៊ីក៏ជាប្រទេសនាំចេញប្រេងមួយធំដែរហើយការដាក់ទណ្ឌកម្មនឹងកំណត់ថ្លៃពេញប្រេងរុស្ស៊ីត្រឹមកម្រិតណាមួយនោះអញ្ចឹងរុស្ស៊ីក៏គាត់កាត់បន្ថយការនាំចេញរបស់គាត់ជាលក្ខណៈរបស់យើងអាចថា100%យ៉ាងណាបាទទីគឺបណ្ដាប្រទេសនៅក្រុមអូបិចគេថាអូបិចអូបិច plus នោះជាពិសេសប្រទេសសាអ៊ុឌីអារ៉ាប៊ីណាបានកាត់បន្ថយផលិតកម្មរបស់ខ្លួនលើបទធំ10000តាមលានបារ៉ែលក្នុងមួយថ្ងៃបលៀនបារ៉ែលក្នុងថ្ងៃគឺជាមុខមួយឈុំតែធ្វើឲ្យប៉ះពាល់ដល់សេក្រារីត្រូវការបានន័យថាតម្លៃប្រេងវាត្រូវឡើងគឺធ្វើស្អីត្រូវការវាកាន់តែត្រូវការទៅប៉ុន្តែបានកាត់បន្ថយផលិតកម្មដើម្បីធ្វើឲ្យថ្លៃប្រេងឡើងអូនជាទាំងហើយគឺធ្វើចាំងបង្កើតការជួយវិស័យជនដើម្បីទីមួយយើងចង់មានវិធានការចាំបាច់គឺថាយើងចង់រក្សាដើម្បីឲ្យមានថ្លៃប្រេងអំរុំសម្រាប់ប្រជាពលរដ្ឋប្រើប្រាស់ក៏ប៉ុន្តែទឹកឯងទៅលើថ្លៃប្រេងអន្តរជាតិដែរពីព្រោះយើងអាចឲ្យអ្នកនាំចូលមកគេខាតបង់ទៀតទីនេះយើងធ្វើម៉េចជំរុញឲ្យអ្នកដែលនាំចូលប្រេងគឺថាគាត់នៅមានលទ្ធភាពគ្រប់គ្រាន់ក្នុងការនាំចូលប្រេងមកលក់ដើម្បីគ្រប់គ្រងការប្រើប្រាស់នៅក្នុងស្រុករបស់យើងកុំឲ្យមានការខ្វះខាតដែលជាហេតុអាចបណ្ដាលឲ្យមានថ្លៃប្រេងកើនឡើងខ្លាំងទៀតតែខ្វះមានកើតដែរអញ្ចឹងមិនមែនបានន័យថារដ្ឋាភិបាលអត់មានវិធានការសម្រាប់ប្រើប្រាស់ទប់ទល់នឹងបញ្ហាអនេះទេក្រៅពីនេះទៀតបងឃើញជាស្ថាប័នឯកាការអប់រំធនរបស់រដ្ឋមានបាទហើយតែនៅក្នុងតារាងអង្គការរដ្ឋអប់រំធនប្រមាណ10ដុល្លារក្នុងមួយលីត្របងអាចមើលឃើញចា៎នេះជាការអប់រំធនរបស់រដ្ឋនៅក្នុងនឹងដែររដ្ឋថែមទាំងកំណត់កម្រិតនៅការចំណេញនិងការចំណាយរបស់វិស័យឯកជនដែលការកម្រិតចំណត់ចំណាយនោះគឺធ្វើទៅតាមនៅប្រភេទប្រេងឧទាហរណ៍ឬប្រេងប្រសិទ្ធកម្រិតឲ្យចំណាយប៉ុណ្ណេះលើចូលលើកតាទាំងអស់នេះមិនថាគឺរត់ចិត្តទុកដាក់មិនតែទៅលើជីវភាពនៅរបស់ប្រជាជនទៅលើទំនិញយុទ្ធសាស្ត្រដែលជាប្រេងអន្តរជាតិហើយសូមបងប្អូនជាស្ថាបថាសុខយើងជាទីសេដ្ឋកិច្ចទីផ្សារសេរីយើងមិនមែនជា operator ទេយើងមិនមែនជាប្រតិបត្តិករទេយើងជា regulator ជាអ្នកគ្រប់គ្រងសម្របសម្រួលឲ្យវិស័យនីមួយៗរីកចម្រើនតែក្នុងកន្លងមួយដែលអាចឲ្យជីវរដ្ឋទទួលបាននៅសិទ្ធិក្នុងការប្រើប្រាស់ក្នុងត្រឹមត្រូវទៅតាមចំណេះត្រូវការរបស់ទៅតាមកន្លងច្បាប់ហើយគូសុំជាតាំងជំរាបដែរថាមានក្រុមប្រឆាំងខ្លះស្ដាយតាមវិទ្យុបរទេសខ្លះថាយើងប្រមូលលុយត្រឡប់មកវិញក្រោយការបោះឆ្នោតចាហ្នឹងហើយជាការចោទទាំងបំពានពីព្រោះរដ្ឋមិនមានថានេះប្រេងអន្តរជាតិណារដ្ឋមិនមែនជាប្រតិបត្តិការលក់ប្រេងទេគឺវិស័យឯកជនទេដែលជាអ្នកលក់ប្រេងអញ្ចឹងការចោទរបៀបនេះវាជាការចោទទៅអំពីជាចេតនាអាក្រក់នៅក្នុងការបំភ្លៃដើម្បីទម្លាក់កំហុសលើរដ្ឋអភិបាលក្នុងបញ្ហានេះដែលរដ្ឋបាលកំពុងតែបំដែងដល់ជើងហើយតែងតែព្យាយាមស្ពតួតាំងមកនៅក្នុងបញ្ហាទាក់ទងនឹងវិស័យពេកនេះសម្រាប់ការបម្រើជីវភាពរបស់ប្រជាពលរដ្ឋនិងការបម្រើការលូតលាស់ខាងសេដ្ឋកិច្ច